នៅក្នុងខ23មានកន្លែងមួយដែលព្រះជាម្ចាស់ទ្រង់មានបន្ទូលថាការដែលអញបានធ្វើដល់គេនោះមិនមែនដោយអត់ហេតុទេនេះជាព្រះបន្ទូលនៃព្រះម្ចាស់យេហូវ៉ាសម្រាប់ណាដោយមិននោះមិនមែនដោយអត់ហេតុទេនេះជាចំណងជើងដែលយើងរៀននៅក្នុងភាគ3នៃគម្ពីរដែលអេសេគៀលជំពូក14នេះបាទដូច្នេះយើងនឹងមើលក្នុងនេះបាទអ្នកទាំងអស់គ្នាបាទសូមអធិដ្ឋានជាមួយខ្ញុំបាទឥឡូវនេះសូមព្រះជាម្ចាស់បានប្រកបដោយព្រះពរសូមព្រះវិញ្ញាណបរិសុទ្ធរបស់ព្រះអង្គដែលបានសរសេរអត្ថបទនេះរាប់ពាន់ឆ្នាំកន្លងទៅហើយបើកសម្ដែងឲ្យចិត្តយើងខ្ញុំបានស្គាល់បានយល់ពីអាចកំបាំងដ៏ជ្រាលជ្រៅនេះសម្រាប់ឲ្យយើងខ្ញុំទាំងអស់គ្នាយកមកអនុវត្តហើយនឹងបន្ថែមជំនឿឲ្យយើងខ្ញុំជឿដល់ព្រះអង្គជាបន្តទៅទៀតផងដែរនៅក្នុងព្រះនាមព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទអាមែនអាមែនបាទម្ដងទៀតចំណងជើង3ខនេះគឺថាមិនមែនឥតហេតុទេដូចនេះកន្លែងនេះបាទខ្ញុំពាក្យចាស់លោកពូលពាក្យនេះមួយដែលបងប្អូនធ្លាប់ឮដែរថាមានភ្លើងទើបវាមានផ្សែងលោកឮពាក្យហ្នឹងនេះចាអរគុណបងបាទខ្ញុំមិនឥតហេតុទេមានភ្លើងទើបវាមានផ្សែងខ្ញុំចង់សួរសំណួរចំចំមួយបងប្អូនយកទៅពិចារណាបន្តិចបាទមកក្នុងមជ្ឈជីវិតរបស់បងប្អូនតើធ្លាប់ជួបប្រទះនឹងបទពិសោធន៍ណាមួយដែលធ្វើឲ្យយើងសួរថាហេតុអីក៏រឿងនេះកើតមានដល់ខ្ញុំធ្លាប់ជួបប្រទះរឿងនេះចាធ្លាប់ហេតុអីក៏កើតបាទសង្កេតមើលសន្ទុះមើលហើយរិះគិតពីដំណើរមើលរឿងមួយនោះបាទកុំឲ្យយកច្រើនតែមួយបានគិតឃើញខ្លះនៅអរគុណបងបាទការខ្លះកើតដល់យើងដោយគ្មានហេតុផលហើយក៏រោគមិនឃើញហើយបានទទួលផលអីមួយជីវិតជំនាញរហូតមកដល់ឥឡូវនេះអត់មានជាការការខ្លះកើតដល់យើងតើដឹងហេតុអីបើកើតវាដឹងមិនខ្មិចបើកើតហេតុអីមកកើតមកខ្ញុំវាជារឿងមួយដែលយើងដល់គ្នាជួបប្រទះដោយអត់ហេតុតែមកបាទក៏ប៉ុន្តែការខ្លះទៀតកើតឡើងដោយឃើញផលភ្លាមហើយយើងក៏យល់ឃើញថាយើងចាំបាច់ត្រូវឆ្លងកាត់បទពិសោធន៍បែបនោះទើបមានថ្ងៃនេះឯងជាការយើងដឹងបាទអរគុណបងបាទក្នុងឆាកជីវិតយើងតែជួបប្រទះនឹងរឿងរ៉ាវមិនចាំបាច់ច្រើនជាងរឿងរ៉ាវដែលចាំបាច់មែនឬមែនក្នុងជីវិតរបស់យើងមែនទេអរគុណបងបាទផ្ទុយពីការយល់របស់យើងតាមគំនិតរបស់ព្រះជាម្ចាស់ដែលទ្រង់បង្កើតយើងទាំងអស់គ្នាដាក់មកលើផែនដីឲ្យរស់រវើកនេះគ្មានការអ្វីមួយកើតឡើងដល់យើងដោយគ្មានហេតុផលនោះទេចាំឡើងនឹងបងប្អូនឡើងនេះជាព្រះបន្ទូលបងប្អូនគ្មានការអ្វីមួយដែលកើតឡើងដល់យើងដោយគ្មានហេតុផលនោះទេគឺដែលព្រះជាម្ចាស់ទ្រង់ជាអ្នកដែលតែងតាំងបាទខ23បានសម្ដែងថាការដែលអញធ្វើដល់គេនោះមិនមែនដោយអត់ហេតុទេនេះជាព្រះបន្ទូលនៃព្រះម្ចាស់យេហូវ៉ាព្រះម្ចាស់មានបន្ទូលចឹងថាតាមពាក្យរបស់អញតាមបន្ទូលរបស់អញគឺអ្នករកការអ្វីដែលកើតឡើងដល់ឯងរកគ្នាម្នាក់មិនមែនអត់ហេតុទេសូមចាំថាព្រះជាម្ចាស់ដែលយើងរៀនពីថ្ងៃមុនថាទ្រង់ជាឯកតាបុគ្គលបាទជាអង្គបុគ្គលដូចយើងអញ្ចឹងឃើញច្បាស់ព្រះអង្គគ្មានរូបក៏ប៉ុន្តែព្រះអង្គមានលក្ខណៈសម្បត្តិជាបុគ្គលហើយព្រះអង្គដោះស្រាយព្រះអង្គចាត់ចែងរឿងម្នាក់របស់ម្នាក់ប្រជាបុគ្គលបាទអរគុណព្រះអង្គបាទជំនឿលើព្រះបន្ទូលនេះនៅមកនៅទស្សនៈទលំទលាយសម្រាប់ទប់ទល់ឲ្យជីវិតយើងនៅតែមានភាពស្រស់ថ្លាទោះកាលៈទេសៈបែបណាកើតឡើងដល់ជីវិតយើងក៏ដោយនេះជាបញ្ហាមួយដែលបងប្អូនត្រូវចាំបើយើងយល់អំពីហេតុការណ៍ដែលយល់ថាមានអ្វីដែលកើតឡើងដល់យើងដែលមិនដែលគ្មានអត់ហេតុផលនោះទេបាទហើយក្នុងអាទិត្យនេះពេលដែលខ្ញុំរៀបចំមេរៀននេះមានហេតុការណ៍មួយដែលកើតឡើងដល់ខ្ញុំដែលគិតថាគ្មានហេតុផលអគ្គមពិចារណាពិចារណាទៀតពិចារណាញាទៀតថាវាមិនត្រូវរឿងខ្ញុំទេហើយក៏ធ្លាក់នឹងមកដល់ខ្ញុំទីពុតខ្ញុំសម្រាប់ចិត្តថាពេលខ្ញុំរៀបមេរៀននេះខ្ញុំបរៀនដល់បងប្អូនហើយខ្ញុំក៏ទៅថ្ងៃស្អែកនេះថាក៏ទៅយ៉ាងម៉េចក៏ដោយបងអត់ហេតុផលអីទៅតែទៅមិនយល់ប៉ុន្តែទៅដូចគ្នាអរគុណផងបាទព្រះជាម្ចាស់យកគំរូពីព្រឹត្តិការណ៍នានាដែលទ្រង់បានធ្វើដល់ជនជាតិអ៊ីស្រាអែលមកបង្រៀនដល់យើងរាល់គ្នាជាសាសន៍ដតីបាទតែហេតុបងរឹសជាអ៊ីស្រាអែលផងចង់ជ្រើសរើសសាសនឹងមួយហើយមិនមែនសម្រាប់តែសាសនឹងមួយទេគឺបង្រៀនដល់យើងទាំងអស់គ្នាដែលជាសាសដតីពលគឺជាសាសដែលមិនមែនជាអ៊ីស្រាអែលពីកំណើតហ្នឹង
ការអ្វីក៏ដោយដែលទ្រង់បានធ្វើមកលើសាសនេះសុទ្ធតែមានហេតុផលសពគ្រប់បែបយ៉ាងទ្រង់បានធ្វើរសាសនេះទុកជាមេរៀនសម្រាប់សាសដតីនានានៅក្នុងពិភពលោកនេះបាទដូច្នេះយើងសិក្សាណាហេតុផលដែលព្រះជាម្ចាស់បានធ្វើចំពោះសាយសាអែលជាពិសេសក្នុងអត្ថបទដែលបងប្អូនទាំងអស់គ្នាបានអានបានមិញចាប់ពីខ21ដល់23នេះខ23ខ្ញុំអានជូនតែម្ដងឲ្យពេញណាបងប្អូនណាក្នុងខ23គេនឹងកំសាន្តចិត្តឯងរាល់គ្នាដែលឯងឃើញផ្លូវនឹងអំពើដែលគេប្រព្រឹត្តទាំងប្រមាណហើយរាល់គ្នានឹងដឹងថាការដែលអញបានធ្វើដល់គេនោះមិនមែនដោយអត់ហេតុទេនេះជាព្រះបន្ទូលនៃព្រះយេហូវ៉ាព្រះម្ចាស់សង្កត់ធ្ងន់មកទៀតនេះជាព្រះបន្ទូលនៃព្រះយេហូវ៉ាបើតាមព្រះបន្ទូលគ្មានការអ្វីដែលកើតឡើងដល់យើងដោយអត់ហេតុនោះទេអរគុណផងបាទមូលហេតុដែលទ្រង់បញ្ជូនគុណកម្មទាំង4បាទមកខ21ព្រះម្ចាស់មានបន្ទូលពីតណ្ដាលនោះហើយដែលគឺជាប្រភេទកើតឡើងក្នុងនគរអ៊ីស្រាអែលគឺទាំង4យ៉ាងនេះដូចក្នុងខ21បាទព្រះម្ចាស់ក៏មានបន្ទូលដូចនេះថាកាលណាអញចាត់ប្រើសេចក្តីវេទនាទាំង4យ៉ាងនេះទៅលើក្រុងយេរូសាឡឹមគឺជាដាវជាអំណត់ជាសត្វសាហាវនិងអសន្នរោគដើម្បីនឹងកាត់ទាំងមនុស្សនិងសត្វផងនោះតើនឹងបានតឹងជាងអំបាម៉ានទៅទៀតដូច្នេះព្រះម្ចាស់ទ្រង់មានបន្ទូលពីតណ្ដាលនោះថាហេតុអីបានព្រះអង្គបញ្ជូនកាគ្រោះចង្រៃឬក៏គ្រាវេទនាទាំង4កើតដល់ប្រទេសអ៊ីស្រាអែលហ្នឹងព្រះម្ចាស់ទី1ព្រះអង្គចង់ឲ្យពលរដ្ឋអាញាធរដែនដីគ្រប់ជាន់ថ្នាក់បោះចោលរូបព្រះដែលលាក់ទុកនៅក្នុងចិត្តព្រះអង្គបន្ថែមទម្ងន់4ប្រភេទនេះដើម្បីសម្រេចទិសដៅមួយនេះបាទហើយមួយទៀតនគរដែលមួយទៀតគឺព្រះអង្គសម្រិតសម្រាំងពួកសេះសល់ពីស្លាប់ដែលរកផ្លូវព្រះអង្គឃើញដូច្នេះយើងចំណុច2នេះដែលយើងចង់និយាយយប់នេះបាទទី1គឺទម្ងន់នៃគ្រាវេទនាទាំង4ហ្នឹងធ្លាក់មកលើប្រទេសទាំងមូលបាទហើយទី2គឺនិយាយអំពីពួកសេះសល់អ្នកស៊ីពីស្លាប់ហ្នឹងមានអ្នកខ្លះរកផ្លូវឃើញតែផ្លូវជាផ្លូវអីទីទៀតយើងនិយាយពាក្យសារគ្នារឿងហ្នឹងបងប្អូនណាទី1ដែលព្រះអង្គចាស់មានបន្ទូលពីទម្ងន់នៃទុនកម្មដែលធ្លាក់មកលើប្រទេសអ៊ីស្រាអែលទាំង4ប្រភេទហ្នឹងហើយយើងបានរៀនពីអតីតមុនខ្លះមកហើយបាទតែនេះយើងរៀនសារដែលបន្តិចឡើងវិញដើម្បីបន្ថែមចំណុចមួយទៀតដែលនៅខ្វះខាតបាទគ្រោះចរាយ4ប្រភេទដែលកើតឡើងមកថ្ងៃនេះមិនមែនកើតឡើងដោយហេតុទេខ21ខ្ញុំបានជូនបងប្អូនបានមិញហើយក៏បងប្អូនយល់ខខាងក្រោយនេះនិយាយថានោះតើនឹងបានតឹងជាម្បាមានទៅទៀតយល់ខណាខ្ញុំបានជួបបងប្អូនអរគ្នាហើយសូមពិចារណាតើយល់ទេបើគាត់បើសិនយើងអត់ធ្វើការបកស្រាយហ្នឹងបាទព្រះយេហូវ៉ាព្រះម្ចាស់យេហូវ៉ាទ្រង់មានបន្ទូលដូចនេះថាកាលណាអញចាត់ប្រើសេចក្តីវេទនាទាំង4យ៉ាងនេះទៅលើក្រុងយេរូសាឡិមបងប្អូនចាំពិចារណាណាគឺជាដាវជាអំណត់អត់ជាសត្វសាហាវនិងអសន្នរោគដើម្បីនឹងកាត់ទាំងមនុស្សហើយនិងសត្វចេញផងសម្រាប់ថ្ងៃនេះណានោះតើនឹងតឹងនឹងបានតឹងជាម្បាមានទៅទៀតបងប្អូនយល់ទេពីហ្នឹងពីចឹងទៅខ្ញុំអត់យល់ទេខ្ញុំប្រាប់ត្រង់ពីបើអានកន្លែងហ្នឹងអត់យល់ហ្មងចង់និយាយរឿងអីនោះបាទដូចនេះខ្ញុំក៏សម្រាប់ចិត្តដែលមើលកាពិខតមូលហ្នឹងហើយចូលទៅកាពិហេប្រឺវិញបាទដែលក្នុងទីវិហេប្រឺហើយខ្ញុំមើលភាសាហេប្រឺដែលដល់មានភាសាអង់គ្លេសនៅពីក្រោមបកផងហើយបកចំមកពាក្យហើយខ្ញុំរៀបសម្រួលជាខ្មែរឲ្យបានស្ដាប់ចេះវិញបងប្អូនណាសូមស្ដាប់ហ្នឹងខ្ញុំសម្រួលជាថ្មីបាទខ21ខ្ញុំសម្រួលចេញពីសាយព្រឺយ៉ាងនេះថាហេតុដូច្នេះព្រះអម្ចាស់យេហូវ៉ាទ្រង់មានព្រះបន្ទូលថាតើសេចក្តីវេទនានឹងមានអាការៈធ្ងន់ប៉ុណាទៅទៀតពេលអញចាត់បញ្ជូនទុនកម្ម4មុខឲ្យកើតមានឡើងដល់ក្រុងយេរូសាឡិមពូលគឺដាវសត្វសាហាវទូរភិកនិងជំងឺអសន្នរោគដើម្បីនឹងកាប់អស់ទាំងសត្វទាំងមនុស្សបំផ្លាញចោលចេញគាត់យល់ណាបងប្អូនគាត់បានបើថាយល់ងក់ក្បាលតិចមើលថាបានទៅប៉ុណ្ណឹងថាបានទៅប៉ុណ្ណឹងបាទសង្កត់ធ្ងន់នៅលើកន្លែងនេះព្រមចាស់វិញបន្ទូលថាតើសេចក្តីវេទនានឹងមានអាការៈធ្ងន់ប៉ុណាទៅទៀតពេលអញបញ្ជូនទុនកម្មទាំង4មុខទៅលើនគរទាំងមូលអមចាស់វិញបន្ទូលកន្លែងនេះបងប្អូនគាត់ចំណាំកន្លែងហ្នឹងនេះជាប្រតិយរបស់ព្រះជាម្ចាស់សូមគាត់ចំណាំថាកំពុងដែលអត្ថបទនេះសរសេរគឺនៅឆ្នាំ93មុនគ្រិស្តសករាជនគរអ៊ីស្រាអែលទាំងមូលកំពុងឆ្លងកាត់សង្គ្រាមដែលកំពុងកើតឡើងគឺសង្គ្រាមអេវ៉ាន់កំពុងឡើងថ្លៃសេដ្ឋកិច្ចកំពុងដុនដាបនយោបាយគៀបសង្កត់ជិះជន់ពលរដ្ឋ
ការរំលោភសិទ្ធិពលរដ្ឋកើតឡើងយ៉ាងពេញទំហឹងអំពើពុករលួយកើតឡើងគ្រប់ស្ថាប័នរដ្ឋអយុត្តិធម៌សង្គមវិសមភាពរវាងអ្នកមាននិងអ្នកក្រកំពុងឃ្លាតគ្នាឆ្ងាយទៅឆ្ងាយទៅការអត់បាយជន់ភៀសខ្លួនលាក់និងលាក់កំពុងកើតឡើងជាបន្ទុកយ៉ាងធ្ងន់ដល់នគរមួយនេះដូច្នេះវាមានស្រាប់តហើយវាធ្ងន់តហើយអមចាំមានបន្ទូថាចុះបាញ់បន្ថែម4ទៅទៀតតើវាមិនធ្ងន់ប៉ុណ្ណាទៅវាឡើយនេះប្រទេសធ្ងន់ស្រាប់ហើយមានបន្ទុកស្រាប់ហើយក៏ប៉ុន្តែព្រះអង្គដាក់4ថែមទៅទៀតតើវាធ្ងន់ប៉ុណ្ណាបងប្អូនត្រង់នេះបងប្អូនឆ្លោះបញ្ចាំងឃើញប្រតិយរបស់ព្រះអង្គទេការដែលព្រះអង្គឲ្យអសាហេសអែលឆ្លងកាត់ទុក្ខលំបាកព្រះអង្គស្ទាក់ស្ទើរមែនទេស្ទាក់ស្ទើរណាស់ព្រួយណាស់មុននឹងព្រះអង្គម្ចាស់ទម្លាក់គ្រាវេទនាទាំង4នោះមកឲ្យគឺអំណត់នេះ1សត្វសាហាវនេះ2អសមរូបនេះ3ហើយនឹងដាវនេះ4ដាវគឺសង្គ្រាមព្រះអង្គមុនទម្លាក់ព្រះអង្គព្រួយប្រតិយណាស់ថាមនុស្សលោកវកអាយយ៉ាងនេះបន្តែពលរដ្ឋអ៊ីស្រាអែលនាំគ្នាបន្តលាក់រូបព្រះក្នុងចិត្តរៀងខ្លួនមិនព្រមបោះបង់ចោលហើយបែរមករកព្រះជាម្ចាស់ដើម្បីសុំជំនួយទេព្រះអង្គចំពោះព្រះអង្គព្រះអង្គព្រួយព្រះអង្គមើលមកព្រះអង្គថាអូវេទនាជនជាតិអ៊ីស្រាអែលវេទនារីអញដល់បន្ទុកធ្ងន់ដែលអញទម្លាក់4ទៅទៀតនេះក៏ប៉ុន្តែគេទៅវិញថាអូអត់ខ្វល់លាក់រូបព្រះទុកដដែលអត់មានខ្វល់អីទាំងអស់បងគុណព្រះអង្គអត់ទ្រង់មានប្រតិស្ទាក់ស្ទើរណាស់បងប្អូនក្នុងការបន្ថែមទៅមុននៅពលរដ្ឋទ្រាំទ្រម្យ៉ាងទៀតព្រះអង្គទតគឺថាការបណ្ដោយឲ្យពលរដ្ឋឆ្លងទុនកម្មទាំង4នេះគឺមានទុរភិក្សសត្វសាហាវហើយដល់ដែលសង្គ្រាមមកជំងឺឆ្លងនោះអ្នកឆ្លងកាត់មានស្លាប់មានរស់ហើយខ្ញុំបានសួរសំណួរបងប្អូនហើយថាពេលដែលមានគ្រាអញ្ចឹងអ្នកដែលស្លាប់គឺអ្នកដែលអាក្រក់មែនទេហើយអ្នកដែលរស់គឺអ្នកល្អបងប្អូនខ្លះឆ្លើយថានឹងហើយខុសហើយបងប្អូនមែនអញ្ចឹងទេបាទដូចនេះច្បាស់ទីអានឹងតែជាឥទ្ធិពលរបស់ខាងសាសនាដែលយើងធ្លាប់កាន់នោះវាគល់ទម្លាក់មនុស្សក្បាលមលាក់មនុស្សកណិតរបស់យើងបងប្អូនចំពោះព្រះអត់យ៉ាងនេះបងប្អូនអត់មានដៅថាមនុស្សអាក្រក់ផងស្លាប់មនុស្សល្អផងទុបអត់ទេចំពោះព្រះអង្គអត់ទេបាទពេលមាននេះគឺទាំងអស់ទាំងអាក្រក់ទាំងល្អឆ្លងជាមួយគ្នាបាទខ្លះមានចិត្តរឹងតឹងតែអោបនៅដឹកអោបកសោបរូបព្រះដដែលក៏ប៉ុន្តែមានអ្នកខ្លះរោគផ្លូវព្រះអង្គឃើញយល់ពីហេតុផលដែលព្រះជាម្ចាស់បណ្ដាលឲ្យនគរទាំងមូលឆ្លងកាត់ទុនកម្មទាំង4យ៉ាងនេះសម្រាប់ឆ្លប់មកវិញមានភ្លើងទើបវាមានផ្សែងមានអ្នកផងមិនឲ្យមិនមែនអត់ហេតុទេផងធឿនហ្នឹងបាទជាមានបាទប្រឈមមុខទំងន់នៃការឈឺចាប់នោះព្រះអង្គមានព្រះបន្ទូលខ21ថាតើសេចក្តីវេទនាទាំងនោះនឹងបន្ថែមទំងន់ធ្ងន់ប៉ុណ្ណាទៅទៀតទៅមើលកន្លែងនេះព្រះអង្គព្រួយដូចជាពុកម្ដាយយើងប្រកបប្រកើតអញ្ចឹងព្រះអង្គព្រួយថាមនុស្សលោកត្រូវទទួលខ្លាំងមែនទែនបាទហើយព្រះអង្គទ្រង់មានប្រកាសស្ទាក់ស្ទើរយ៉ាងខ្លាំងពីការទម្លាក់ទុនកម្មទាំង4មុខនេះមកលើមនុស្សលោកក៏ប៉ុន្តែបងប្អូនមនុស្សលោកបានរាប់ភាពស្ទាក់ស្ទើររបស់ព្រះអង្គថាមិនអីទេគ្រាន់តែបាបលាក់រូបព្រះប៉ុណ្្នឹងទៅខុសស្អីទៅនេះដូចចឹងវិញចំពោះព្រះព្រះអង្គឃើញធ្ងន់ណាស់ដែលព្រះអង្គម្ចាស់ឃើញមនុស្សលោកនៅតែលាក់រូបព្រះទុកនៅក្នុងចិត្តរបស់ខ្លួនទៅទៀតក៏ប៉ុន្តែស្វែងបាត់ព្រះអង្គទ្រង់ស្ទាក់ស្ទើរមែនតែភាពស្ទាក់ស្ទើររបស់ទ្រង់មិនអាចខាត់ប្រតិយទ្រង់មិនឲ្យទម្លាក់ទុនកម្មទាំង4មកលើបានឡើយអំពើបាបណាបងប្អូនត្រូវតែទទួលទុនកម្មទើបមានភាពយុត្តិធម៌ព្រោះពូជណាច្រូតបានផលនោះឯងចាំឡើយនេះព្រះអង្គជាអ្នកបង្កើតច្បាប់នឹងមកឲ្យព្រះម្ចាស់មិនអាចលាត់រខត់វិញបានទេដើម្បីភាពយុត្តិធម៌ព្រះអង្គត្រូវតែសម្រេចអឺសូមឲ្យវិលីសូមជឿញអានដែរអកាលាទីជំពូក6ខ7ខ8ឲ្យបងប្អូនយើងស្ដាប់បន្តិចតើព្រះបន្ទូលនេះសម្ដែងថាម៉េចបាទសូមអញ្ជើញមានសារបាទជឿមកកុំឲ្យស្រឡំឡើយនឹងបញ្ឆោតព្រះមិនបានទេល្បិតពូជណាដែលមនុស្សព្រោះនោះនឹងច្រូតបានពូជនោះឯងវិញអ្នកណាដែលព្រោះខាងឯសាច់ឈាមរបស់ខ្លួននឹងច្រូតបានឯសេចក្តីពុករលួយនោះឯងតែអ្នកណាដែលព្រោះខាងឯព្រះវិញ្ញាណនោះនឹងច្រូតបានជីវិតអស់កលជានិច្ចពីព្រះវិញ្ញាណបាទអរគុណព្រះអង្គសម្រាប់ថ្ងៃនេះណាព្រោះពូជតណើបច្រូតតណើបមកវិញព្រោះពូជខ្សាយបានខ្សាយមកវិញព្រោះពូជពោតច្រូតពោតមកវិញព្រោះអីបានហ្នឹងដូចជាបានជាព្រះម្ចាស់មានបន្ទូលថានេះជាច្បាប់ដែលព្រះអង្គដាក់មកអរគុណច្រឡំកុំច្រឡំឲ្យសោះព
ោះអីបានហ្នឹងបងប្អូនយកដែរអ្នកខ្លះនៅពួកជំនុំគេនិយាយគេចេះថាពេលដាក់ទៅវាយមកមានអាណាដឹងទេអាយកទៅថងទៅវាយមកដាក់ខ្យល់ដាក់ដៃទៅទីក្តាប់ដាក់ខ្យល់ហ្មងបាញ់មកថាអើបាញ់ដាក់ខ្យល់មកក្តាប់បងខ្យល់គួចមកវិញលេងអស់ផ្ទះបងអរគុណបងកុំច្រឡំឡើងអរគុណបងកុំច្រឡំដែរអត់ដឹងដឹងហើយដាក់អញ្ចឹងអឺប្រយ័ត្នប៉ះខ្យល់គួចមកវិញបងដាក់ខ្យល់ទៅអរគុណបងនេះជឿមួយព្រោះអីបាននឹងបងប្អូនកុំច្រឡំដែរនឹងហើយជឿនជឿនឹងបងបាទបើព្រោះខាងសាច់ឈាមវាបាននឹងងាប់នឹងឯងបាទក៏ប៉ុន្តែបើព្រោះខាងព្រះវិញ្ញាណគឺព្រោះជំនឿនោះយើងជ្រូតបានផលដែលអស់កាលជានិច្ចគឺជីវិតនៅជាមួយព្រះម្ចាស់ព្រះយេស៊ូវបានត្រង់ជាអ្នកបង្កើតច្បាប់នោះត្រង់ទៅប្រើច្បាប់នោះដើម្បីសេចក្តីយុត្តិធម៌សូមចាំប៉ុណ្ណេះព្រះមិនគន់នៅស្រឡាញ់ទេព្រះមានភាពយុត្តិធម៌ផងដែររ៉ូមចំពោះ6ខ23បងប្អូនផែភាគច្រើនចាំកនឹងហើយព្រះបន្ទូលសម្ដែងទៅឈ្នួលនៃអំពើបាបគឺសេចក្តីស្លាប់តែអីវិញតែអំណោយទាននៃព្រះវិញ្ញាណគឺជាជីវិតអស់កាលជានិច្ចវិញដោយព្រះគ្រីស្ទយេស៊ូវជាព្រះម្ចាស់នៃយើងរាល់គ្នាចាំឡើយណាកកពីនេះមាន2ផ្នែកណាបើឈ្នួលបងអំពើបាបនេះសេចក្តីស្លាប់ក៏សូមចាំថ្ងៃនេះណាឈ្នួលបងអំពើបាបសេចក្តីស្លាប់ក៏ប៉ុន្តែក្នុងសេចក្តីស្លាប់នឹងនៅមានអំណោយទាននៃព្រះវិញអំណោយទាននៃព្រះអស់វិញគឺអីគឺជីវិតអស់កាលជានិច្ចនៅក្នុងអីនៅក្នុងព្រះគ្រីស្ទយេស៊ូវជាព្រះម្ចាស់នៃយើងរាល់គ្នាចាំថ្ងៃនេះបងប្អូនណាព្រះជាម្ចាស់ទ្រង់ដាក់ទោសដាក់ទណ្ឌកម្មមកឲ្យមនុស្សមែនក៏ប៉ុន្តែនៅក្នុងទណ្ឌកម្មនោះមានប្រគុណរបស់ព្រះអាឡូយ៉ាសូមចាំថ្ងៃនេះបងអស់ចានេះបានសំជាព្រះដែលយើងទាំងអស់គ្នាថ្វាយបង្គំព្រះស័កសមមែនបិទព្រះម្ចាស់មិនមែនដាក់កាត់កទុយលាកបោទេបងកាត់កទុយហើយបងដាក់ចាំភៀកចាំផ្សះផ្សាតទៅមុខដែរបាទមុននឹងទម្លាក់ទណ្ឌកម្មសម្រាប់អំពើបាបតាមរយៈគ្រោះចង្រៃទាំង4មុខទ្រង់សម្ដែងសេចក្តីមេត្តាករុណាចំពោះមនុស្សលោករួចទៅហើយការដាក់ទណ្ឌកម្មមកលើមនុស្សលោកអ្នកទទួលធ្ងន់ដែលមានបន្ទុកធ្ងន់ជាគឺជាព្រះជាម្ចាស់ទម្លាយនេះណាព្រះជាម្ចាស់ដាក់ធ្ងន់មកលើមនុស្សលោកក៏ប៉ុន្តែអ្នកដែលធ្ងន់គឺព្រះជាម្ចាស់ទៅវិញទេបាទបងប្អូនធ្លាក់វាយកូនអត់ដាក់មកដៃបដៅណាដល់ទៅឈឺនៅណាឈឺអាកូនវាឈឺសាច់អាអ៊ំម៉ែឈឺចិត្តមែនអត់ចាំឡើងនេះបងប្អូនយើងវាយកូនបានតែធ្វើមកវាយទេរួចទៀតយើងមានអភិរុទ្ធអភិរុទ្ធណាអញមិនគួរវាយកូនអញសោះអើយកូនណាដល់កូនដេកទៅថើបដល់ឡៃលបួកូននឹងកូនអើយកូនអត់ទោះឲ្យប៉ាផងណាប៉ាវាយកូននេះមិញមែនអត់បងប្អូនធ្លាប់លក់ចាំកូនចឹងមែនអត់ចាវាយហើយតង្គុយយំខ្លួនឯងបាទវាយកូនឈឺអើឈឺម៉ែនេះទេកូនបានឈឺសាច់អើម៉ែឈឺចិត្តដូចជាបងប្អូនព្រះជាម្ចាស់ក៏ដូចគ្នាដែរត្រង់ជាឪពុករបស់យើងណាបងប្អូនអាប់បាអាប់បានឹងគឺថាឪពុកប៉ាពុកអើព្រះអង្គជឿចាប់ណាបងប្អូនវាដាក់ទណ្ឌកម្មព្រោះព្រះអង្គមិនបង្កើតមនុស្សលោកមកសម្រាប់ទៅធ្វើបាបទេព្រះអង្គបង្កើតមនុស្សលោកមកសម្រាប់ឲ្យប្រកបជាមួយព្រះអង្គបើមនុស្សយើងលោកអត់គិតទៅអោបរូបព្រះកញ្ញាកាត់ទៅអត់មានខ្វល់ជាមួយព្រះអង្គតែតិចអត់គិតពីព្រះអង្គពិបាកយ៉ាងម៉េចគឺជាមួយរបស់ព្រះណាអរិសាហេតុនេះបានជាព្រះអង្គពីនីវដល់មនុស្សលោកក្នុងអេសគីលជំពូក14ខ6ថាម៉េចដូចជាចូលវិលមកវិញចូលវិលចេញពីរូបព្រះរបស់ឯងរាល់គ្នាទៅហើយងាកមកពីអស់ទាំងការគួស្អកខ្ពើរបស់ឯងរាល់គ្នាចុះខ11គឺឲ្យគេបានធ្វើជារាជរបស់អញវិញហើយអញបានជាព្រះរបស់គេនេះជាព្រះបន្ទូលនៃព្រះម្ចាស់យេហូវ៉ាបងប្អូននេះជាបទីរំងរបស់ព្រះសូមបងប្អូនចាំកន្លែងនេះបងប្អូនណាហើយបងប្អូនដែលព្រះជាម្ចាស់លួសយើងទាំងអស់គ្នារួចមកពីអំពើបាបមកណាព្រះមិនលួសយើងមកវាយទៀតទេបដៅមែនប្រកាសហើយមិនបដ ாய் ទេបដៅក៏ប៉ុន្តែមិនដែលបោះបង់ទេបងប្អូនអញ្ចឹងឡើយនឹងប្រទេសព្រះអង្គបានឃើញយើងត្រឡប់មកវិញនឹងព្រះម្ចាស់មានបន្ទូលព្រះយេស៊ូវមានបន្ទូលថាបើមានមួយបែរមករកព្រះអង្គវិញនៅឋានសួគ៌សុបាយយោមែនតើជប់លៀងនោះបងប្អូនវាយគូនោះមិនធម្មតាទេកັບជុកទៀតបើសិនជាយើងនិយាយពីភាសាយើងណាកັບជុកកັບគូនោះបើឃើញបានមួយទៅសាកមកទទួលជឿព្រះអង្គនេះសូមបងប្អូនទុកចិត្តលើព្រះបន្ទូលរបស់ព្រះអង្គបែបមកចុះព្រះអង្គចង់ឲ្យយើងវើពីរូបព្រះហ្មងមករកព្រះអង្គវិញបាទទុនកម្មទាំង4យ៉ាងដែលទ្រង់កើតឡើងដល់មនុស្សលោកមិនមែនកើតឡើងដោយហេតុផលទេឧទាហរណ៍ដូច COVID-19 ដែលកើតឡើងដល់មនុស្សលោកសពថ្ងៃក៏មិនមែនហេតុផលដែរជំងឺឆ្លងតែមួយមុខប៉ុណ្ណឹងធ្ងន់ដាស់ថ្ងៃសពថ្ងៃមែនអត់ចោះតម្រុំអត់បាយតម្រុំសង្គ្រាមតម្រុំឲ្យសត្វកំណាចឡើងកាន់អំណាចនៅនគរតែមិនធ្ងន់ឡើងជាងម៉ាទៅទៀតទេឬនេះជាការដែលព្រះជាម្ចាស់ទ្រង់ព្រួយប្រទេសជាតម្ងន់
នៃទោសដែលយើងទាំងអស់គ្នាទទួលអ្នកដែលធ្ងន់ជាងគេគឺព្រះជាម្ចាស់ធ្ងន់ណាស់បងចង់ឲ្យឃើញយើងនេះបែរមករកព្រះអង្គវិញបងប្អូនទាំងអស់គ្នាណាដូចជាបងប្អូនយល់ប្រតិព្រះអង្គដល់កន្លែងហ្នឹងធ្ងន់គឺមែនយើងអ្នកធ្ងន់នេះព្រះអ្នកធ្ងន់សូមអណិតសូមស្រឡាញ់ព្រះកន្លែងហ្នឹងផងហើយអរដែលបណ្ណ័យបងដែលថាពេញចិត្តថា appreciation សូមមានការមានមោទនភាពមានការពេញចិត្តចំពោះព្រះអង្គកន្លែងនឹងផងបងប្អូនក៏មកមើលទៅព្រះអង្គចេះឃើញថាអូព្រះអង្គដូចតាកញ្ចាស់មួយកាន់ទាំងអូខុសបន្តិចពោកខុសបន្តិចបាក់នេះនេះព្រះអង្គជិះព្រះអង្គប្រជាលិចព្រះអង្គចាកើតអូបងប្អូនហើយព្រះអង្គបដៅមែនក៏ប៉ុន្តែព្រះអង្គស្រឡាញ់ទេអាមែន hallelujah អញ្ចឹងឡើយណាបងណាព្រោះទុនយ៉ាងនោះដែរព្រះម្ចាស់មិនចង់ឲ្យមនុស្សលោកនៅរងគ្រោះបែបនេះទេមិនចង់ឲ្យធ្ងន់រហូតទេបងប្អូនព្រះអង្គរៀបផ្លូវឲ្យមនុស្សហើយចូលបែចេញពីរូបព្រះរួចហើយទទួលជឿព្រះម្ចាស់យេស៊ូវគ្រីស្ទពីចុះនោះទុកលំបាកដែលទទួលបានពីបាបនោះវាកន្លងផុតបាត់ទៅបងប្អូនជឿទេប៉ុណ្ណឹងវាកន្លងផុតបាត់ទៅជំនឿជឿលើព្រះបន្ទូលរបស់ព្រះជាម្ចាស់ធ្វើឲ្យអំពើធ្វើឲ្យស្័យវេទនានោះកន្លងបាត់ពីជីវិតយើងទៅហើយបងប្អូនអរគ្នាថាកន្លងបាត់ឯណាខ្ញុំកំពុងទៅរោងទុកសពថ្ងៃនេះព្រះម្ចាស់មានបន្ទូលថាឯងរោងទុកឯងសប្បាយនៅក្នុងទុកលំបាកអាមែនអានេះហើយជារឿងមួយដែលគ្រីបរិស័ទដែលជំនឿដល់ព្រះជាជឿព្រះយេស៊ូវខុសពីជំនឿនៅដតៃទៀតយើងអរសប្បាយមានអំណរនៅក្នុងទុកលំបាកតែកាលណាមានអំណរក្នុងទុកលំបាកអំណរនោះពិតប្រាកដហើយគេហៅថាអំណរនោះ authentic មានន័យថាវាពិតប្រាកដវាសុទ្ធហ្នឹងណាបើថាល្អដោយសារសប្បាយអីផ្សេងទៀតវាអំណរនោះអរសប្បាយទេក៏ប៉ុន្តែអរដោយសារទុកលំបាកហ្នឹងគឺអរសុទ្ធសាតែបងប្អូនណាដូច្នេះយើងមើលទៅមុខទៀតអំពីដំណើរដែលមេរៀនទី2របស់យើងគឺអ្នកសល់ពីស្លាប់ខ22ខ្ញុំអានជូនបងប្អូនអរគ្នាខ22ណាបងប្អូនណាប៉ុន្តែមើលនឹងមានសំណល់សល់នៅក្នុងក្រុងនោះគឺនឹងត្រូវនាំចេញមកទាំងប្រុសទាំងស្រីមើលគឺនឹងចេញមកឲ្យរាល់គ្នានោះឯងនឹងឃើញផ្លូវនឹងអំពើរបស់គេឬឯងនឹងបានខ្សានចិត្តអំពីដំណើរអាក្រក់ដែលអញបានទម្លាក់ទៅលើក្រុងយេរូសាឡិមគឺពីគ្រប់ទាំងការដែលអញបាននាំទៅលើក្រុងនោះចំណុចសំខាន់គឺនៅលើថាព្រោះតែមើលនឹងមានសំណល់សល់នៅក្នុងក្រុងនោះបាទពាក្យក្រុងគឺនិយាយពីនគរបាទមើលនឹងមានសំណល់បាទចំណុចនេះបញ្ជាក់បន្ថែមទៀតថាការអ្វីដែលព្រះជាម្ចាស់ទ្រង់ធ្វើដល់ពលរដ្ឋនគរអ៊ីស្រាអែលមិនមែនឥតហេតុទេបាទស្ថិតនៅក្នុងកំឡុងពេលជំនុំជម្រះព្រះជាម្ចាស់មានប្រគុណរបស់ព្រះជាម្ចាស់គ្រប់ដំណប់ដែរការជំនុំជម្រះទាំងឡាយទាំងពួងដែលព្រះជាម្ចាស់បណ្ដាលឲ្យកើតមានឡើងលើលោកចាប់តាំងពីជំនន់លោកអាដាមរហូតដល់ថ្ងៃដែលបញ្ជីជីវិតបើសម្រាប់កាត់ទោសមនុស្សសុទ្ធតែមានបង្កប់ដោយប្រគុណរបស់ព្រះជាម្ចាស់ជានិច្ចបាទដូច្នេះសូមចាំរំលងបងណាក៏ប៉ុន្តែពេលណាដែលប្រគុណគ្រាប្រគុណកន្លងផុតទៅបន្ទាប់ពីព្រះម្ចាស់នៅពេលដែលព្រះម្ចាស់បើកបញ្ជីជីវិតមើលហើយចាប់កាត់ទោសមនុស្សលោកពេលនោះគ្មានគ្រាប្រគុណទៀតទេប៉ុន្តែបន្ទាប់ពីនោះទៅទៀតពេលព្រះម្ចាស់បង្កើតផ្ទៃមេឃថ្មីទៅផែនដីថ្មីមានប្រគុណរបស់ព្រះជាបន្តទៅទៀតពីព្រោះអ្នកដែលរស់នៅក្នុងផ្ទៃមេឃថ្មីនិងផែនដីថ្មីគឺរស់ដោយសារប្រគុណតែម្យ៉ាងប៉ុណ្ណោះហើយយើងទាំងអស់គ្នាដែលជាអ្នករស់ជឿព្រះអង្គក្នុងគ្រាប្រគុណនឹងក្លាយទៅជាទេវតារបស់ព្រះអង្គបម្រើមនុស្សលោកសម័យនោះក៏បម្រើដោយសារប្រគុណហើយអ្នកដែលរស់នៅក្នុងផែនដីថ្មីផ្ទៃមេឃថ្មីដែលគេបង្កើតកូនបង្កើតចៅតទៅទៀតក៏គេរស់ដោយសារប្រគុណដែរអាមែនដូចជាប្រគុណរបស់ព្រះជាម្ចាស់មានជានិច្ចរហូតដែរបាទទុនកម្មទាំង4យ៉ាងមិនមែនកើតដោយហេតុតែទេហេតុទី2ដែលយើងចង់និយាយគឺមានអ្នកខ្លះសល់ពីស្លាប់ឆ្លងកាត់គ្រោះចង្រៃទាំង4យ៉ាងនោះព្រះជាម្ចាស់បានសល់ទុកឲ្យមានអ្នកខ្លះសល់ឲ្យរស់រៀនមានជីវិតអ្នកសល់ពីស្លាប់មិនមែនសុទ្ធតែអ្នកប្រព្រឹត្តល្អទាំងអស់ទេបងប្អូនទាំងអស់គ្នាអ្នកទទួលអ្នកល្អក៏ស្លាប់អ្នកអាក្រក់ក៏ស្លាប់ចាំឡើយនឹងណាបាទដូច្នេះថាហេតុអីបានអញ្ចឹងយើងអត់យល់មិនយល់ទេហេតុអីព្រះអង្គធ្វើអញ្ចឹងមិនយល់ទេបាទអ្នកសល់ពីស្លាប់បើកមាត់និយាយពីព្រះនាមព្រះយេស៊ូវគេសរសើរព្រះនាមទ្រង់ពីព្រោះគេរកផ្លូវឃើញតែផ្លូវនោះផ្លូវអីគឺផ្លូវរបស់ព្រះម្ចាស់បន្តិចទៀតយើងនិយាយពីផ្លូវនោះបើឥឡូវនេះសូមយើងពិចារណាអំពីមនុស្សខ្លះដែលរស់នៅសិនដែលឆ្លងកាត់ទុក្ខលំបាកនោះបាទហើយសូមបងប្អូនម្នាក់អាននៅក្នុងដែលគម្ពីរសាសកនសូមជួយអានលោកកបាត់ចំពោះ7ពីខ13និងខ23ដែលព្រះម្ចាស់មានបន្ទូលថាព្រះអង្គមិនដែលដែលបន្សល់មនុស្សឲ្យនៅខ្លះនេះទៅបីទុក្ខលំបាកយ៉ាងណាក៏ដោយបាទគឺនៅថ្ងៃនោះឯងដែលលោកណូអេសឹមហាំនិងយ៉ាផេតជាកូនគាត់នោះហើយប្រពន្ធណូអេនិងកូនប្រសាទាំង3បានចូលក្នុងទូក
ទាំងអស់គ្នា23បាទគ្រប់ទាំងជីវិតទាំងឡាយនៅនៅលើផែនដីក៏ត្រូវបាត់ហើយខាងនេះត្រូវបំផ្លាញទាំងអស់ទៅត្រូវលាយដោយទាំងអស់ទៅតាំងពីមនុស្សរហូតដល់ថ្ងៃនេះអូដល់សត្វជើងបួនបាទអរគុណបងបាទអរគុណបងអំពីលោកបាត់ជំពូក10/3/23និយាយថាគឺនៅថ្ងៃនោះឯងដែលគេបានធ្វើនឹងយ៉ាផែតជាកូនគាត់ហើយប្រពន្ធនោះឯងនឹងខ្ញុំប្រសាស្រីនេះបានចូលទៅក្នុងទូទាំងអស់គ្នាខ23គ្រប់ទាំងជីវិតទាំងឡាយនៅលើផែនដីក៏ត្រូវបំផ្លាញលាញទាំងអស់ទៅតាំងពីមនុស្សរហូតដល់សត្វជើងបួននេះនិយាយពីអីគ្រាទឹកចំនួនបងប្អូនគ្រាទឹកចំនួននឹងទូបងប្អូនលាងផែនដីទាំងមូលក៏ដោយបងទុកមនុស្សខ្លះឲ្យរស់នៅនេះជាប្រពៃណីជាទំនៀមទម្លាប់របស់បងក្នុងទុកលំបាកក្នុងគ្រាដែលព្រះអម្ចាស់ទ្រង់ធ្វើការវិនិច្ឆ័យគង់មាននៅសល់សេចក្តីមេត្តាហើយអណិតអាសូរដល់ព្រះដល់មនុស្សលោកដែរហើយបើលោកកបាត់ចំពុក19វិញខ15បាទលោកកបាត់ចំពុក19ខ15វិញសំដែងថានោះទេវតាបង្ខំលុតថាចូលក្រោកឡើងយកប្រពន្ធហើយនឹងកូនស្រីទាំងពីរនាក់ដែលនៅទៅឯនោះទៅក្រែងឯងត្រូវវិនិច្ឆ័យក្នុងអំពើទុច្ចរិតរបស់ទីក្រុងនោះដែរនិយាយមកពួកឡាយនេះនឹកឃើញនេះពីការជំនុំជម្រះការធ្វើឲ្យទីក្រុងសូដុំនិងកូមរារលាយទៅនោះប្រពន្ធយ៉ាងនោះក៏ដោយព្រះអង្គទុកលោកលុតឲ្យរស់នៅដែរហើយសួរថាប្រពន្ធកូនទាំងពីរនឹងជឿព្រះអង្គដូចគាត់អត់ខ្ញុំអត់ដឹងទេដឹងថាប្រពន្ធប្រហែលជាសង្ស័យខ្លះបានជាបកមើលបែរមុខតកុយវិញសល់តកូលកើតតកូល7ទៅដូចនេះព្រះអង្គម្ចាស់ទ្រង់ហៅមនុស្សចេញនោះមិនមែនហៅសត្វអ្នកជឿទេហើយអ្នកមិនជឿដែរជឿតអ្នកលោកលត់មួយទៅតែពីរអ្នក3អ្នកទៀតទៅជាមួយដែរបាទគម្ពីរអេសារ៉ាជំពូក9ខ8បាទនៅវេលានៅផ្លេតនោះមានប្រគុណសម្ដែងមកដល់យើងខ្ញុំពីព្រះអម្ចាស់យេហូវ៉ានៃព្រះយើងខ្ញុំឲ្យបានអ្នកខ្លះរួចចេញម្ល៉េះនេះលោកអេសារ៉ាលោកមានបន្ទូលលោកមានប្រសាសន៍ពីតណើនោះសងអេសារ៉ាលោកនាំជំនឿអ៊ីស្រាអែលត្រឡប់មកនៅប្រទេសវិញបាទដូច្នេះបន្ទាប់ពី70ឆ្នាំវេទនាដែលទៅនៅស្រុកគេព្រះអង្គឲ្យគាត់ឲ្យលោកសងអេសារ៉ានាំមនុស្សមកវិញគឺថាម៉េចមានអ្នកសេះសល់ព្រះអង្គនាំមកវិញដូច្នេះទោះបីគ្រាវេទនាទោះបីគេពិបាកយ៉ាងម៉េចក៏ព្រះអង្គឲ្យសេះសល់ខ្លះត្រឡប់មកវិញបាទអេសាយ10:21ហើយពួកដែលសល់គឺជាសំណល់នៃពួកយ៉ាកុបគឺត្រឡប់មកឲ្យព្រះដ៏មានប្រជេស្តាវិញស្មានទេអេសាយលោកមានទូពីអ្នកសល់សំណល់ក្នុងពួកយ៉ាកុបសំណល់ក្នុងជនជាតិអ៊ីស្រាអែលនឹងបាននាំបែរមករកព្រះវិញយេរេមៀ31:7ចូលច្រៀងដោយចិត្តអរសប្បាយហើយស្រែកច្រៀងដោយអំណរចូលប្រកាសប្រាប់ចុះចូលលើកសរសើរដោយពាក្យថាអូព្រះយេហូវ៉ាអើយសូមជួយសង្គ្រោះសំណល់នៃសាសអ៊ីស្រាអែលជារាជរបស់ទ្រង់ផងមើលហើយនេះព្រះអម្ចាស់មានបន្ទូលដូចទាំងព្រះបាទដាវីតលោកយេរេមៀលោកនិយាយអំពីមានសំណល់សេះសល់ទៅបីប្របាក់យ៉ាងនោះដោយគង់មានសល់ខ្លះព្រះបាទដាវីតលោកសរសេរក្នុងគម្ពីរក្នុងខាង91ជំពូក7មានមនុស្ស1000អ្នកដួលស្លាប់នៅក្បែរឯងហើយមាន10000អ្នកនៅខាងស្ដាំឯងតែសេចក្តីនោះនឹងមិនមកជិតឯងឡើយហ្នឹងបងផ្ន្សល់ទុកប្រធានដល់រ៉ូមជំពូក9ខ27ទោះបីជនជាតិអ៊ីស្រាអែលមានចំនួនច្រើនដូចខ្សាច់នៅមាត់សមុទ្រក៏ដោយគង់តែនឹងបានរួចបានសង្គ្រោះតែសំណល់ដែលសល់នៅប៉ុណ្ណោះទេនេះជាព្រះបន្ទូលមកដែលខ្លះខ្លះខ្ញុំដកស្រង់មកបានតិចទៀតដែលខ្ញុំដកយកមកតិចទេនៅច្រើនណាស់បងប្អូនព្រះនេះដកតិចមករ៉ូម11:5សពថ្ងៃនេះក៏មានសំណល់សល់ដែលទ្រង់បានរើសតាំងដោយប្រគុណដែរទៅមើលហើយនេះណាមិនមែនអ៊ីស្រាអែលទេបងប្អូនជាតិជាតិណាក៏ដោយដែលឆ្លងកាត់គ្រាវេទនាឆ្លងកាត់ការលំបាកគង់មានទុកខ្លះឲ្យសេះសល់ទៅបងប្អូនណាព្រះបន្ទូលសម្ដែងក្នុងចំណោមអ្នកសល់ពីស្លាប់មានខ្លះបែរមករកព្រះអង្គពូគឺមិនមែនអ្នកសល់ស្លាប់ទាំងអស់សុទ្ធតែបែរមករកព្រះជាម្ចាស់ទេក៏ប៉ុន្តែព្រះអង្គទុកឲ្យសល់នៅក៏ប៉ុន្តែក្នុងចំណោមអ្នកសល់នៅនឹងក៏មានខ្លះទទួលជឿព្រះអង្គដែរក្នុងចំណោមសល់ពីស្លាប់មានមនុស្សជាច្រើនទៀតដែលស្ថិតនៅក្នុងបដាសានៅឡើយដូចជារៀបរាប់ក្នុងជំពូកខ14ជំពូក14ហ្នឹងគួរអនិច្ចាណាបងប្អូនអ្នកសេះសល់ណាអត់បែរមករកព្រះជាម្ចាស់វិញគួរអនិច្ចាមែនទែនគឺជីវិតរបស់គេឆ្លងកាត់ការនោះដែរគឺជាការមួយជំពូកអសល់ហើយសូមថ្លែងអំណរគុណដល់បងប្អូនទាំងអស់គ្នាហើយសូមថ្វាយសិរីល្អដល់ព្រះអង្គដែរដែលសេះសល់ពីស្លាប់នោះលោកបានទទួលជឿព្រះអង្គអាមែនតាមពិតព្រះដាក់ទោសរូបព្រះទេបងប្អូនក៏ប៉ុន្តែនរណាដែលអោបរូបព្រះទម្លាក់ក្នុងចិត្តទោសដែលទម្លាក់ទៅរូបព្រះនោះក៏ទម្លាក់មកលើ
បុគ្គលនោះដែរហើយខ្ញុំនិយាយកន្លែងនេះឆ្លៀតឆ្លៀតនិយាយតិចកន្លែងទីថាជនជាតិខ្មែរយើងទទួលរងទុក្ខស្ដៀងនិងសាហាវស្អែលដែរបន្ទោឆ្នាំ75ពលរដ្ឋខ្មែរមានប្រមាណជា6លាននាក់ដែលត្រូវគេជន្លៀសទៅនៅក្នុងព្រៃរហោឋានបាទហើយក្នុងចំណោមក្នុង5ឆ្នាំហ្នឹងពលរដ្ឋខ្មែរស្លាប់អស់ប្រមាណជា7 2លាននាក់បើនិយាយតាំងពីសង្គ្រាមផងតែ3លានជាអ្នកជាងនោះបងប្អូនលោកអ្នកបងប្អូនខ្ញុំជាមនុស្សសល់ពីស្លាប់ហើយក្នុងចំណោមអ្នកសល់ពីស្លាប់មានអ្នកខ្លះបែរមករកព្រះជាម្ចាស់ព្រះជាម្ចាស់បានសល់ទុករូបមន្តដដែលគឺអ្នកសេះសល់និងបែរមករកទ្រង់អេសគីលជំពូក14ខ6ជួបគ្រូព្រះហើយវើមកឲ្យអញវិញមើលឲ្យនេះក៏ចាំមានបន្ទូលចម្លើយនឹងថាអ្នកសេះសល់សូមឲ្យប្រុងស្ដាប់បែរមករកព្រះជាម្ចាស់វិញប្រុងមិនសល់ឲ្យយើងរស់នៅមិនមែនឲ្យយើងសំបាយតែខ្លួនឯងទេឲ្យយើងរកព្រះអង្គអាមែនបងទុកឲ្យសល់នៅសង្កេតមើលបងប្អូនអស់គ្នាគ្រាពលសម័យលោកខោអៅខ្មៅប្រហែលដងនៅបងប្អូនហៀបនឹងស្លាប់តែព្រះអង្គទុកឲ្យរស់នៅអាមែនប្រហែលដងរបស់ពូនគិតថាអស់ជីវិតហើយមកពេលនេះក៏ប៉ុន្តែព្រះអង្គទុកឲ្យរស់នៅទុកទីអីឲ្យបែរមករកព្រះជាម្ចាស់ដូចជាការដែលបងប្អូនដែលឆ្លងកាត់ទៅនោះមិនមែនឥតហេតុទេបងប្អូនគឺទុកឲ្យបងប្អូនបែរមករកព្រះជាម្ចាស់បើមិនបែរមករកព្រះជាម្ចាស់អនិច្ចាមែនទេអនិច្ចាមែនទេបងប្អូននេះជារឿងមួយដែលព្រះជាម្ចាស់ទ្រង់ចង់មានបន្ទូលមកកាន់យើងក្នុងគម្ពីរហូសេព្រះម្ចាស់មានបន្ទូលដូចគ្នាដែរសូមសរុនជួយអានបន្តិចកន្លែងហ្នឹងហូសេ6ខ1ដល់ខ2តើព្រះម្ចាស់មានបន្ទូលយ៉ាងម៉េចទៅកាន់មនុស្សលោកបាទសូមជួយចាចាចាខ្ញុំសូមអានហូសេជំពូក6ខ1ដល់ខ2ខ1ចូលមកយើងវិលត្រឡប់ទៅឯព្រះយេហូវ៉ាចុះបិទ្ធត្រង់បានហែកហួរយើងហើយត្រង់ក៏នឹងប្រោះឲ្យជាផងត្រង់បានវាយឲ្យរបួសហើយត្រង់នឹងរុំបិទ្ធវិញខ2នៅតែ2ថ្ងៃនោះត្រង់នឹងប្រោះឲ្យយើងរាល់គ្នាបានរស់ហើយលុះដល់ថ្ងៃទី3ត្រង់នឹងឲ្យយើងក្រោកឡើងនោះយើងនឹងរស់នៅចំពោះព្រះភ័ក្ត្រត្រង់អាមែនអាបែតហាឡូអរគុណអរគុណអរគុណបាទត្រង់ជាអ្នកវាយយើងឲ្យរបួសសូមចាំថ្ងៃនេះណាបងប្អូនណាតែព្រះអម្ចាស់មិនទៅបានវាយបុះចោលកាត់កទូលាកបោទេបងថាមិនទៀតអញថាដែលហ្នឹងជាអ្នកព្យាបាលឯងវិញអូចាបងប្អូននេះហើយប្រតិព្រះរបស់យើងវាយអស់របួសហើយព្យាបាលអ வை របួសហើយយកថ្នាំមកបិទអូយយមានព្រះណាល្អជាងនេះបងប្អូនមានទេមានធ្លាប់លឺព្រះណាល្អជាងនេះទេបើមានព្រះផងអត់ទេអត់ស្គាល់ព្រះឯណាក៏ពីនឹងទេបងប្អូនព្រះជឿនៅខ្ញុំស្គាល់អត់មានអានឹងទេមានតែដាក់យើងពងភ្លឹងហើយព្រះព្រះនៃយើងអត់ទេបងប្អូនវាយរបួសព្យាបាលវិញហើយបងចាំមានបន្ទូលថា2ថ្ងៃទៀតលុះថ្ងៃទី3នេះបានរស់ជាមួយត្រង់ហើយតែបងប្អូនព្រះបន្ទូលនេះសម្ដែងពីណាសម្ដែងពីព្រះអម្ចាស់ព្រះយេស៊ូវដែលទ្រង់រស់នៅថ្ងៃទី3ដោយសារព្រះអង្គរស់នៅយើងក៏រស់នៅដែរអាមែនហាឡូលូយ៉ាព្យាបាលនេះគឺព្យាបាលទាំងព្រលឹងទាំងរូបកាយផងដែរឆ្លងកាត់ទុកលំបាកអស់ទាំងនេះព្រះជាម្ចាស់បានសល់ទុកមានខ្លះសល់នៅក្នុងចំណោមអ្នករស់នៅខ22សម្ដែងថាមានសំណល់សល់នៅក្នុងទីក្រុងគឺនគរគេនឹងត្រូវនាំចេញមកទាំងប្រុសទាំងស្រីមើលគេនឹងចេញមកឲ្យឯងរាល់គ្នានោះឯងនឹងឃើញផ្លូវនឹងអំពើរបស់គេបើសិនមើលផ្លូវនេះគឺផ្លូវអីបងប្អូនផ្លូវដែលសល់ពីស្លាប់អ្នករស់ឃើញគឺអីក្នុងគម្ពីរនិយាយពីផ្លូវ3ប្រភេទគម្ពីរទាំងមូលបងប្អូនណាហើយមាន1688ដងនិយាយពីផ្លូវហ្នឹងអត់ចាស់មែនទេបងប្អូនផ្លូវទាំង3ប្រភេទហ្នឹង1688ដងនិយាយផ្លូវហ្នឹងនៅក្នុងកាពីទាំងមូលបាទអរគុណផងបាទផ្លូវទី1នៅក្នុងខចំពុះលោកកបាត់ចំពុះ6ខ2នោះពួកកូនប្រុសរបស់ព្រះគេមើលឃើញរូបកូនស្រីរបស់មនុស្សថាស្រស់ល្អគេក៏យកធ្វើជាប្រពន្ធតាមចិត្តរៀងខ្លួនទៅផ្លូវនេះផ្លូវអីគឺផ្លូវអាក្រក់មើលតាមសម្រាប់ភ្នែករបស់ខ្លួនក្នុងកាពីមានយ៉ាងណាផ្លូវអាក្រក់កើតចេញពីអីពីភ្នែកតែមើលឃើញភ្នែកជាបង្អួចចូលទៅក្នុងគូក្បាលឲ្យយើងមើលឃើញផ្លូវអាក្រក់អាមែនបាទហើយដែលមួយទៀតដែលមានផ្លូវកាពី2-3ទៀតដែរដូចជាវាយ2:14-19ជាដើមគេមិនព្រមឈប់ដើរតាមផ្លូវអាក្រក់របស់គេទេនិយាយពីជនជាតិអ៊ីស្រាអែលដែលមិនព្រមបែរចេញពីផ្លូវអាក្រក់របស់ខ្លួនសាមអែលជំពូក1សាមខ្សែទី1ជំពូក8ខ3ពួកកូនកូនហោរាសាមយ៉ាអែលមិនដើរតាមផ្លូវរអរបស់ឪពុកខ្លួនទេមានន័យថាហោរាសាមយ៉ាអែលណាក៏ខ្លាចដែរបងប្អូន
ទៅដល់ចុងភូមិចាស់ចាស់ទៅដល់ក្រាបថ្វាយបង្គំគាត់ពីនោះថាលោកឲ្យមកនេះដើម្បីឲ្យសុខឲ្យទុកសំចាំថាបើសាមីឲ្យថាឲ្យភ្លៀងភ្លៀងគឺភ្លៀងឲ្យរាំងគឺរាំងឲ្យភ្លើងធ្លាក់ភ្លើងធ្លាក់ម្លោះអ្នកស្រុកដល់ភូមិខ្លាចណាស់ក៏ប៉ុន្តែដល់កូនវិញអត់ដើរតាមឪពុកទេប្រព្រឹត្តអាក្រក់ពុករលួយស៊ីសំណូកធ្វើជាចវាយធ្វើជាចៅក្រមរបស់ស្អាតស្អាតនោះបាទផ្លូវទី2គឺផ្លូវដើរធម្មតាណាស់ដូចពីម៉ាថាយចំពោះ13ខ4នៅក្របពូជធ្លាក់ទៅលើផ្លូវថ្នល់ដូចជាផ្លូវដើរយើងធម្មតាផ្លូវដីណាបងប្អូនណា street road តាមយើងហៅរកគ្នាបាទផ្លូវទី3គឺផ្លូវព្រះម្ចាស់ក្នុងកាពីនិយាយផ្លូវ3ហ្នឹងផ្លូវទី1ផ្លូវអាក្រក់ផ្លូវទី2គឺផ្លូវដើរធម្មតាផ្លូវទី3គឺផ្លូវរបស់ព្រះជាម្ចាស់បាទហើយលោកកបាត់324ផ្លូវទៅដើមជីវិតបាទនោះគឺមានទេវតាកាប្រៀលដែលរក្សាផ្លូវដែលមិនឲ្យមនុស្សលោកទៅដល់ទេហើយមានដាវភ្លើងផងរក្សាមិនឲ្យមនុស្សលោករកផ្លូវឃើញទៅដើមជីវិតទេទៅដល់គឺទេវតាកាប្រៀលកបៃហើយកុំគិតថាព្រឺអំពើល្អបានទៅដល់អត់ដល់ទេបងប្អូនទេវតាចាំកាប្រៀលចាំរឿងរៀបរៀងផ្លាប់ផ្លូវទៅដល់ជីវិតនឹងផ្លូវនេះជាផ្លូវនាំឲ្យជីវិតអស់កលជានិច្ចជាមួយព្រះម្ចាស់ព្រះយេស៊ូវដោយគម្ពីរដល់ព្រះយេស៊ូវអម្ចាស់ព្រះយេស៊ូវមានបន្ទូលច្បាស់នៅក្នុងគម្ពីរយ៉ូហានចំពោះ14ខ6ថាព្រះយេស៊ូវមានបន្ទូលទៅកាន់គាត់ថាខ្ញុំជាផ្លូវដូចខ្ញុំយកតែមួយនឹងមិនមកសង្កត់ធ្ងន់ណាបងណាខ្ញុំជាផ្លូវបើមិនមកតាមខ្ញុំនោះគ្មានអ្នកណាទៅប្រវត្តិហើយខ្ញុំសម្រួលជាភាសាឲ្យយើងស្រួលស្ដាប់ខ្ញុំនិយាយថាជាថាទូបញ្ជាក់ប្រាប់ថាខ្ញុំនោះហើយគឺជាផ្លូវបើមិនដើរតាមខ្ញុំទេគ្មានអ្នកណាអាចធ្វើដំណើរទៅដល់ប្រវត្តិវិដាបានឡើយព្រមចាស់ទៅមានចង់មានបន្ទូលអញ្ចឹងបងប្អូនប៉ុន្តែលោកហាមងលោកសរសេរពីដែលលោកជនជាតិស្បែកសឲ្យសរសេរភាសាយើងលោកសរសេរបានប៉ុណ្ណឹងល្អណាស់ទៅហើយប៉ុន្តែយើងសម្រួលជាងនឹងទៅទៀតថាព្រះយេស៊ូវមានបន្ទូលបញ្ជាក់ថាខ្ញុំជាផ្លូវនោះហើយបើមិនដើរតាមខ្ញុំទេគ្មានអ្នកណាធ្វើដំណើរទៅដល់ប្រវត្តិបិតាបានឡើយបងប្អូនសូមចាំឡើយនេះអ្នកសល់ពីស្លាប់មួយចំនួនគេរកផ្លូវនោះឃើញផ្លូវនោះគឺផ្លូវនាំទៅដើមជីវិតនោះឯងផ្លូវនោះគឺអីគឺព្រះអម្ចាស់យេស៊ូវគ្រីស្ទបងប្អូនផ្លូវគឺព្រះយេស៊ូវគ្រីស្ទដែលបងប្អូនជឿព្រះយេស៊ូវគ្រីស្ទជឿផ្លូវនោះហើយអាមែនកំពុងដើរលើផ្លូវនោះហើយដើរលើផ្លូវព្រះយេស៊ូវនោះហើយកំពុងដើរទៅនោះបងប្អូនដើរតាមផ្លូវហ្នឹងទៅដល់ឋានដើមជីវិតហើយហើយទេវតាមានសិទ្ធិបង្កត់យើងទេទេវតាកាប្រយ៉លដែលកាន់ដាវភ្លើងណាឃើញយើងផ្លប់ឃើញព្រះយេស៊ូវអោនផ្លែតជើញពុយជើញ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 លោកជើញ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 អាយោបងប្អូនព្រឺសវលទេព្រឺសវលបងប្អូនខ្ញុំព្រឺសវលកន្លែងទេវតាកាប្រយ៉ាកាន់ដាវមុតឡាភ្លើងដាវផងណាគឺយើងដើរតាមជាមួយព្រះយេស៊ូវទៅអោនប្រាប់ថាជើញជើញពុយជើញអ្នកមានបុណ្យជើញអ្នកមានពរសូមជើញចូលទៅអាយោអស់ចាមែនទេបងប្អូនរីរីទេបងប្អូនបាទអភ័យបែកសិតអភ័យសិតបែបនេះតើសមគួរទេបងប្អូនសំទានល្បមទេអរគុណបងណាមានអំណរណាបងប្អូនបើជឿផ្លូវនោះព្រះគម្ពីរសម្ដែងថាអ្នករាល់គ្នាមិនត្រូវវិនិច្ឆ័យទេគឺមានជីវិតអស់កលជានិច្ចនៅនគរឋានសួគ៌ជាមួយនឹងព្រះអង្គពីតាមការសន្យាក្នុងគម្ពីរយ៉ូហានចំពុះ3:16អ្នកសល់ពីស្លាប់រកឃើញផ្លូវពីរប្រភេទទេអ្នកសល់ពីស្លាប់អ្នកសល់ស្លាប់ទូទៅរកឃើញផ្លូវក្នុងគម្ពីរតែពីរទេផ្លូវមួយគឺផ្លូវអាក្រក់បាទចេញពីស្លាប់មកហើយឬតែប្រភេទអាក្រក់ថែមទៅទៀតបាទឆ្នាំ789ខ្ញុំទៅស្រុកខ្មែរត្បូងប្អោះទៅសម្រាប់ដែលនៅសន្តាគារមួយហើយបងនឹងគាត់ទៅពីអាមេរិកទៅដែរបាទទៅបើកសន្តាគារនៅនោះហើយខ្ញុំទៅដេកសន្តាគារគាត់ហ្នឹងខ្ញុំថ្ងៃលីទូរស័ព្ទថ្ងៃណាថ្ងៃណាអត់លីទូរស័ព្ទទៅខ្ញុំដល់អត់ខ្ញុំទៅសួរថាបើបងអមេរិកបងអត់លីទូរស័ព្ទអញ្ចឹងអើយបងឲ្យបងយកមីបកាត់ខ្សែទូរស័ព្ទមកទៀតហើយគេដាច់ភ្លើងដាច់គេកាត់ខ្សែភ្លើងលួចភ្លើងទៅទៀតបងនិយាយថាមិនចឹងបងអើយបងឲ្យបងមនុស្សឥឡូវណាចេញពីនរុទៅជាប្រែតអត់ហើយចាំហើយនឹងចេញពីនរុទៅជាប្រែតអត់ហើយអរគុណដូចនេះជារឿងមួយដែលអ្នកសល់ពីស្លាប់ចេញមកខ្លះរោផ្លូវនោះផ្លូវអាក្រក់មកអាផ្លូវល្អហូមឃើញអាក្រក់ជាងដើមទៅធ្វើបាទក៏ប៉ុន្តែខ្លះទៀតរោផ្លូវឃើញផ្លូវធម្មតាដែរខ្លះមានរោផ្លូវឃើញមកដល់អូស្ត្រាលីមកដល់អាមេរិកមកដល់បារាំងអីចឹងបានតែប៉ុណ្ណឹងមកដល់បង្កើតរូបព្រះតទៅទៀតហើយនេះអ្នកសល់ពីស្លាប់ខ្លះបានឃើញប៉ុណ្ណឹងក៏ប៉ុន្តែមានអ្នកសល់ពីស្លាប់ខ្លះរកឃើញព្រះជាម្ចាស់ក្នុងចំណោមនោះគឺបងប្អូនហើយនិងខ្ញុំនៅមែនអាមែនដូចជាបងប្អូនអ្នកសេះសល់ដែលរកព្រះជាម្ចាស់ឃើញឆ្អឹងមាសឆ្អឹងប្រាក់ឆ្អឹងពេជ្រលើសពីពេជ្រទៅទៀតបងប្អូនខ្លាំងណាស់បងប្អូនខ្លាំងណាស់មិនធម្មតាទេព្រះជាម្ចាស់ឲ្យយើងរកណា
សូមកុំបងប្អូនកុំមើលងាយខ្លួនឯងសោះជាអ្នកជឿនេះណានៅណាមើលងាយមើលទៅកុំឲ្យមើលងាយខ្លួនឯងអាមែនចឹងមាសចឹងប្រាក់ចឹងពេជ្រហើយលើសពីពេជ្រផងពេជ្រទិញមិនបានទេណាចឹងយើងពេជ្រចឹងមិនបានទេណាទិញព្រលឹងយើងបងប្អូនអត់បានទេមានប្រព័ន្ធមិនបានក៏បានដែរងាប់ទៅវិញទៅអស់ហើយអាមែនចឹងមាសចឹងប្រាក់ចឹងពេជ្រហើយថ្លៃជាងពេជ្រផងដែរបងប្អូនជឿព្រះយេស៊ូវនេះជឿទេបងប្អូនប៉ុណ្ណឹងបានលម្អគ្រប់គាត់នេះស្គប់ចិត្តលម្អនោះប៉ុណ្ណឹងអ្នកសល់ពីព្រះជាម្ចាស់ដែលរោគដែលរោគផ្លូវព្រះជាម្ចាស់ឃើញនេះមិនមែនធម្មតាទេមិនមែនមនុស្សធម្មតាទេហាឡូយ៉ាសប្បាយទេបងប្អូនរីករាយខ្លះទេមើលទៅក្នុងចិត្តមួយក៏នោះទៅចង់ចាំសដាលអត់ឃើញសប្បាយតែតិចទេមិនហ្នឹងអញញឹមតិចមើលបងប្អូននៅតែចង់ចាំនោះអរគុណព្រះទេហាឡូយ៉ាបងហាឡូយ៉ាថាមួយលើកដៃហាឡូយ៉ាមួយបងប្អូនសប្បាយហាឡូយ៉ាអរគុណព្រះបាទអរគុណព្រះបាទបងប្អូនដល់នេះបងប្អូនពេលចេញពីពលពតមកភ្លាមបងប្អូនខ្ញុំដើរនៅលើផ្លូវចេញពីលង្វែកគេដាក់គុកខ្ញុំប្រមាណបាទឥតនៅនោះចេញពីគុកមកខ្ញុំដើរតាមផ្លូវខ្ញុំដើរមកកំពង់ឆ្នាំងមកដើរមកស្រុកទីខ្ញុំដើរមកហ្មងខ្ញុំមើលទៅចិត្តខ្ញុំច្រហោហ្មងថារងចាំការពិតណាមួយមកដល់ខ្ញុំទទួលខ្ញុំមិនដឹងថាម៉េចតាទីហ្មងបាទទទួលខៅដាំងមានគេនិយាយថាព្រះយេស៊ូវជាព្រះហ្មងហើយចាប់ទៅណាចាប់ភ្លឹកថាព្រះយេស៊ូវអត់មានថ្ងៃកំណើតអត់មានថ្ងៃបញ្ចប់បងគង់អស់កាលជានិច្ចខ្ញុំចាប់ដើមជឿប្រយជឿហ្មងថាទទួលជឿព្រះអង្គមកគេប្រាប់ថាជឿព្រះយេស៊ូវឯងខ្ញុំទទួលជឿហ្មងថាជឿព្រះយេស៊ូវដូចខ្ញុំមកថ្វាយខ្លួនថ្ងៃ30ធ្នូថ្ងៃ19ឆ្នាំ1979ប្រមាណជាម៉ោង8ព្រឹកនៅទួលជឿព្រះអង្គបងប្អូនចាំថ្ងៃខ្លួនណាជឿព្រះអង្គអត់ថ្ងៃណាអត់មើលទៅហ៊ុននឹកឃើញនេះមើលកត់ទុកផងណាបងប្អូនណាកត់ទុកផងណាបាទខ្ញុំកត់ទុករបស់ខ្ញុំស្រួលក្នុងសភៅរបស់ខ្ញុំក្នុងកាពីរបស់ខ្ញុំថ្វាយខ្លួនថ្ងៃណាអញ្ចឹងបានរបស់ខ្ញុំបាទអរគុណព្រះអង្គបងប្អូនជឿជឿជាខ្មែរយើងមិនងាយទទួលជឿព្រះយេស៊ូវទេមែនអត់ជឿបាទនៅក្នុងឆ្នាំ1960ខ្ញុំឃើញពេស្កជនឃើញកសែតរបស់ពេស្កជនមួយលោកនិយាយថាសាព្រោះព្រះបន្ទូលនៅក្នុងប្រទេសកម្ពុជាដូចសាព្រោះពូជនៅសមុទ្រខ្សាច់សាហារ៉ាអញ្ចឹងអត់ងាយជឿទេហើយខ្ញុំបានឃើញឆ្នាំនោះខ្ញុំរៀននៅសាលាវិទ្យាជ័យដែលបង្ហុលទៅប្រាសាទនៅក្នុងដែរហើយខ្ញុំដែលអមផ្សារខ្ញុំមកដល់ផ្សារឃើញគេចាក់ខិតបានទុំជគងនៅគោមដើម7ឆ្នាំ60ហ្នឹងឯងបាទហើយ65 6 6ហ្នឹងឆ្នាំនោះឯងគេប្របាក់នៅលោកតាពុតបើតាមដែលលោកដនខមកលោកនិយាយថាតាពុតផ្សាយតែនឹងល្អនៅពងឆ្នាំស្ដាប់មិនបានជឿនពេកយកខិតបានមកក្រុងទៅចាក់ចោលនៅហ្នឹងអត់ណាស្ដាប់ខ្ញុំលើកងើបមើលលើកមើលថាយីព្រះពីណាមកញញ៉ៃម្លេះអរគុណបងអត់ឈួមជឿទេតើត្រូវដបងរបស់លោកពតទៅមានអីចងកន្ទុយភ្លឹងជឿបងទៅបងអើយអរគុណបងណាដូចអរគុណបងមែនទេបងប្អូនមិនមែនអត់ហេតុទេបងប្អូនអស់នេះមិនអត់ហេតុទេអាមែនបាទដូចនេះការអក្រក់កើតឡើងដល់យើងបើយើងចេះប្រើបញ្ញាចេះប្រើយោបល់ចេះប្រើវិចារណញ្ញាណរបស់យើងចេះប្រើការរិះគិតមិនមែនអត់ហេតុទេមិនមែនអត់ហេតុទេបងប្អូនមានហេតុបើអ្នកមានបញ្ញាមានអ្នកយោបល់អ្នកចេះអ្នកដឹងស្គាល់ព្រះទៅអ្នកដែលអត់ចេះអត់ដឹងសប្បាយបានតែជីវិតនេះឯងគឺថាខ្ញុំហៅថាយុគ្លេអស្គាល់ព្រះយុគ្លេគ្លេបានប្រមាណបានមកជីវិតនេះហ្នឹងតែអស់មកជីវិតនេះចប់ហើយយើងអាយុវែងយ៉ាងម៉េចទៀតអស់មកជីវិតនេះទៅនៅជីវិតអស់កាលជាមួយព្រះទៀតអាមែនហាឡូយ៉ាបាទអរគុណបងតែជឿព្រះយេស៊ូវអាយុវែងងាប់ដូចគេប៉ុន្តែបន្តងាប់ទៅបានទៅឋានសួគ៌ហាឡូយ៉ាអរគុណផងបាទឆ្នាំមកពីឆ្នាំ23ដល់ឆ្នាំ69មានអ្នកជឿព្រះអង្គប្រហែលជា600អ្នកប៉ុណ្ណោះនៅឆ្នាំ75ដល់មកទល់70 75បានកើនឡើងប្រហែល7000អ្នកបន្តមកទៀតអស់ទៅវិញសល់តែ5600អ្នកដដែលតិចជាងផងកំណឹងពេលខ្ញុំទៅដល់ភ្នំពេញឆ្នាំ90ហ្នឹងសល់វិហារ12សរុបទាំងអស់ទៅប្រហែលជា120អ្នកប៉ុណ្ណោះសល់អបបប3400អ្នកចុះថាប៉ុណ្ណឹងចុះបាទខ្ញុំស្មានតែចុះបានពីកម្ដៅនេះមិនមែនអេតហេតទេបងប្អូនពីបងប្អូនអោកគ្នាចាំកន្លែងនេះបងប្អូនណាមិនមែនអេតហេតទេប្រចាំកន្លែងហ្នឹងគម្ពីររ៉ូមជំពូក8ខ28 29បងឆៃសូមជួយអានតិចបងរ៉ូមជំពូក8ខ28 29 8 29ទាំងអស់សំគ្នាសម្រាប់សេចក្តីល្អដល់ពួកអ្នកដែលស្រឡាញ់ព្រះគឺដល់ពួកអ្នកដែលត្រង់ហៅមកតាមព្រះតម្រិះត្រង់ក្បត់អ្នកណាដែលត្រង់បានស្គាល់ជាមុននោះត្រង់តម្រូវទុកជាមុន
ឲ្យបានត្រឡប់ដូចជារូបអង្គនៃព្រះរាជបុត្រាទ្រង់ដើម្បីឲ្យព្រះរាជបុត្រាបានធ្វើជាបងច្បងគេក្នុងពួកបងប្អូនជាច្រើនបាទអរគុណបងអរគុណបងនាងអរគុណបាទគ្រប់ការទាំងអស់ទាំងការល្អទាំងការអាក្រក់ផ្សំគ្នាមកសម្រាប់ការល្អដល់អ្នកណាដល់អ្នកស្រឡាញ់ព្រះអង្គហើយអ្នកដែលប្រងត្រាស់ហៅដោយព្រះតម្រិះរបស់ទ្រង់អពុចចាំប្លែកនឹងណាពេលយើងស្លកកោបងប្អូនដល់ពេលយើងស្លកកោយ៉ាងម៉េចយើងយកអង្ករលីងមកលីងអង្ករបើវាចេះសេកវាថាម៉េចអាយអូយក្តៅដល់លោកក្តៅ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 អង្ករលីងណាបាទហើយយកសកេមកកិនកិនមិនត្រូវកិនល្មមមិនមិនគាត់ថាល្មមនេះយកគ្នាទៅដាក់ក្នុងអាដេសអីដែរអាកិននេះងែសកេមកអាយអូយក្តៅជូណាជូណាជូណាសកេណាហើយដល់យកទាំងអស់គ្នាមកផ្សំតាំងពីមលមៀតតាំងពីខ្ជិលតាំងមកដាក់ចូលគ្នាអាខ្ជិលវាថាអូយស្អុយណាស់តែគេក៏មកចិត្តអញអាគេថាអូយស្អុយណាស់ក៏គ្រប់គ្រប់ក៏ដល់ម្ចាស់មកទទួលទានយូឆ្ងាញ់ណាស់វាកូននេះមែនអត់អើយមែនអត់បងប្អូនណាជាស្លោកូនមែនអត់ណាស់ស្លោកូនដូចដាក់នេះនេះអាគេវាទាស់គ្នាជាមួយអាខ្ជិលអាខ្ជិលទាស់គ្នាមលមៀតអាអាកូនលីងវាទាស់គ្នាអូយស្អុយណាស់ពួកឯងនេះចុះឡើងយល់ដាក់ឆ្អិនទៅឆ្ងាញ់អាមែនហាឡូយ៉ាទៅអស់គ្នាផ្សំឡើងល្អសម្រាប់អ្នកដែលស្រឡាញ់ព្រះអាសនៈដែលព្រះទ្រង់ហៅបងប្អូនបងប្អូនដល់គ្នាណាដើម្បីខ29ដើម្បីឲ្យតរកគ្នាដូចរូបអង្គនៃព្រះរាជបុត្រាទ្រង់គឺព្រះយេស៊ូវគ្រីស្ទទាំងមកការលំបាកទាំងមកបានដែលកើតឡើងដល់យើងគឺដូចព្រះយេស៊ូវនិយាយបងប្អូនចាំឡើយនេះណាបងប្អូនមែនណាដែលចង់មានចិត្តចង់ដូចព្រះយេស៊ូវសូមលើកដៃតិចមើលមានចិត្តចង់ដូចព្រះយេស៊ូវដូចព្រះយេស៊ូវសូមលើកដៃតិចអូអរគុណផងបាទខ្ញុំសួរសំណួរនេះមួយបងប្អូនណាដូចព្រះយេស៊ូវបើចង់ដូចមែនណាលើកដៃប្រយ័ត្នផងអាមែនហើយបានចាំបើដូចព្រះយេស៊ូវខាងរុងរឿងណាចេះធ្វើការល្អចេះប្រោះជំងឺចេះស្អីណាចេះគិតគូរអត់ខ្ចោះមេត្តាករុណាប្រទានអាហារសេរីល្អឡាគឺចង់បានមែនកន្លែងហ្នឹងមែនអត់ក៏បើសួរថាចុះបើថោកទាបដូចព្រះយេស៊ូវគេស្ដោះទឹកងាត់ដាក់គេចាក់មកលំពេងចង់ដូចអត់បងចង់ដូចអានឹងអត់បងប្អូនច្បាស់ជាគវិក្បាលអត់ចង់ទេដូចជាពាក្យនិយាយថាចង់ដូចព្រះយេស៊ូវក៏មកនិយាយលឿនពេកអាមែនតែគេបើចង់ដូចព្រះយេស៊ូវតែចង់ដូចកន្លែងដែលថោកទាបនោះអត់ដូចជាវាដូចព្រះយេស៊ូវដូចទាំងថោកទាបដូចទាំងរងរឿងអាមែនប្រចាំឡើយនោះបងប្អូនណាហើយព្រះអង្គប្រើយើងទាំងអស់គ្នាដូចចឹងអ្នកណាដែលចង់ដូចព្រះយេស៊ូវច្បាស់ជាឆ្លងដល់កន្លែងនឹងហើយបើចង់ដូចព្រះយេស៊ូវតែទាំងល្អទេផលហើយអាមែនអាមែនអាឡូយ៉ាបើចង់ដូចព្រះយេស៊ូវដូចទាំងល្អដូចទាំងអាក្រក់ដូចទាំងគេស្ដោះទឹកមាត់ដាក់ផងបងប្អូនទាំងអស់គ្នាខ្ញុំចាំកន្លែងណាដូចគេទះកំភ្លៀងមកខាងឲ្យកំភ្លៀងមកខាងទៀតដូចអញ្ចឹងផងឲ្យដូចអញ្ចឹងផងដែរអាមែនដូចព្រះយេស៊ូវបងប្អូនទាំងអស់គ្នាដូចនេះបងប្អូនចង់ដូចព្រះយេស៊ូវមានលក្ខណៈដូចព្រះយេស៊ូវមិនខានពីយើងទាំងអស់គ្នាឆ្លងកាត់នឹងការទុក្ខលំបាកនោះទេអាមែនដូចនេះសូមចាំកន្លែងនេះហើយកាពីអេសគីល14ហ្នឹងសន្និមត់ថាចប់ត្រឹមប៉ុណ្ណេះហងក៏ប៉ុណ្ណឹងមុននឹងចប់ខ្ញុំសូមធ្វើការសង្ខេបនេះសិនណាទី1ការជំនុំជម្រះតាមរយៈទូរភិកសត្វសាហាវកាន់ការសត្វសាហាវឡើងកាន់អំណាចសង្គ្រាមនឹងជំងឺឆ្លងកើតឡើងដល់យើងនីមួយនីមួយដោយសារអីដោយសារមានរូបព្រះលាក់ទុកនៅក្នុងចិត្តទី2ការជំនុំជម្រះគ្មានបុគ្គលណាជួយបុគ្គលណាបានទេសម្បីណូអេលោកយូបលោកដានីយ៉ែលក៏ជួយបានខ្លួនរួចលោកលោករួចខ្លួនឯងអញ្ចឹងមានអ្នកជឿព្រះយេស៊ូវអត់ណាមកជួយយើងបានទេបងប្អូនប្រពន្ធជឿបានប្រពន្ធប្តីជឿបានប្តីកូនជឿបានជឿបានហើយកុំជឿថាកូនខ្ញុំទៅវិហារខ្ញុំទៅតាមតែកូនខ្ញុំទៅបានហើយរំមៃខ្ញុំជឿខ្ញុំតាមអូបងប្អូននេះអត់ទេជំនឿនេះអត់បានណាជួយណាទេសក់ណាក្បាលនឹងហើយអាមែនអរគុណបងទី3ដែលព្រះម្ចាស់ទ្រង់ធ្វើយើងឆ្លងកាត់ទុក្ខលំបាកក្នុងជីវិតបងប្អូនមានហេតុផលគឺមានអ្នកសល់នៅក្នុងចំណោមអ្នកសល់មានអ្នកបែរមករកព្រះជាម្ចាស់ព្រះយេស៊ូវខ្ញុំថ្លែងអំណរគុណដល់បងប្អូនទាំងអស់គ្នាដែលបានជឿដល់ព្រះយេស៊ូវគ្រីស្ទបាទដូច្នេះស្អីអ្វីទាំងអស់ដែលកើតឡើងដល់យើងក្នុងអាឆាជីវិតនេះសុទ្ធតែកើតឡើងពីព្រះជាម្ចាស់បានធ្វើឲ្យកើតមានឡើងដល់ហេតុផលត្រឹមត្រូវហើយយើងទទួលស្គាល់ឬនៅដល់ជំនឿយើងមើលឲ្យឃើញដល់ភ្នែកទេតែមើលឲ្យឃើញដល់វិញ្ញាណចូលពិចារណាបើយើងមិនបានឆ្លងកាត់រឿងដែលយើងឆ្លងកាត់ទាំងបាមានតែយើងជឿព្រះយេស៊ូវទេថ្ងៃនេះកំរណាស់បងប្អូនមិនងាយទេបើគុំតែមានរឿងកើតឡើងដល់តកោយើងខ្ញុំក៏មិនជឿព្រះយេស៊ូវដែរអរគុណផងដែលបានជឿព្រះយេស៊ូវបាទដូចជាបានជំរាបចឹងបងប្អូនណា
អ្នកដែលសល់ពីស្លាប់បានជឿព្រះយេស៊ូវថ្លៃជាងមាសថ្លៃជាងប្រាក់ថ្លៃជាងពេជ្រទៅទៀតបិណ្ឌរបស់ទាំងនោះយកយើងទៅដល់ឋានសួគ៌មិនបានទេប៉ុន្តែមានតែជំនឿយើងជឿលើព្រះម្ចាស់ព្រះយេស៊ូវដែលយកទៅដល់ទីនោះដូច្នេះបងប្អូនសំបែចេញមានអំពើបាបណាលាក់ទុកក្នុងចិត្តសំទូលថ្វាយព្រះអង្គត្រង់ត្រង់ទៅចុះមិនបាច់ប្រាប់មនុស្សលោកទេកុំឲ្យគេមើលងាយយើងទូថ្វាយព្រះអង្គទៅអាមែនទូថ្វាយព្រះអង្គទៅបើមានលាក់កន្លែងណាប្រាប់ព្រះអង្គទូគុំលាក់កន្លែងនេះប្រាប់ត្រង់ទៅទូមិនលាក់ក៏ព្រះអង្គដឹងដែរអាមែនបាទអត់ប៉ុណ្ណឹងបាទព្រះអង្គចង់ធ្វើជាព្រះរបស់យើងហើយព្រះអង្គចង់យកយើងជារាជរបស់ទ្រង់យើងអាចបំពេញបំណងរបស់ព្រះជាម្ចាស់បានដោយជំនឿចូលជឿព្រះម្ចាស់ចុះថាអ្វីៗដែលកើតដល់ជីវិតយើងមិនមែនឥតហេតុទេ Hallelujah.